បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងវើតឡមកកាន់វីដេអូថ្មីនៅក្នុង Channel Like គេនៅក្នុង Game PUBG Mobile ប៉ុន្តែវគ្គនេះផងដែរខ្ញុំអត់បានដែលលេង Game ទេប្រូទាំងអស់គ្នាខ្ញុំគាត់នៅចង់បង្ហាញអំពីរបៀបនៃការយក Skin កាភ្លើងឲ្យដូចអាវខោលុយលុយអញ្ចឹងយើងមិនបាច់ចាប់បុកលុយប្រើលុយប្រើអីទេហ្នឹងហើយគ្រាន់ថាយើងដឹងពីរបៀបរបស់វាអញ្ចឹងហើយណាមួយវិញទៀតតើយើងទិញចំណាយពេលចាំវាអញ្ចឹងហ្នឹងហើយសម្រាប់អ្នកដែលប្រកាយលេង Game PUBG ដូចជាការបាញ់គ្នាសាហាវសាហាវពីយើងទៅគឺថាបាញ់គ្នាខ្លាំងខ្លាំងដូចយើងឆាប់ឈ្នះឬក៏មានចេកខិនច្រើនដងអញ្ចឹងគឺយើងទទួលបានហ្នឹងក៏កាន់តែច្រើនហ្នឹងហើយអូខេឥឡូវយើងចង់ដឹងកាន់តែច្បាស់ចូលកន្លែងសមមកដែលខ្ញុំចង់បង្ហាញហ្នឹងអូខេ sorry bro invite មកហូតបាទអូខេយើងចូលទៅកន្លែងនេះអានេះចំណាយតិចមែនទែនហើយនិយាយចំទៅគឺវាអត់ចំណាយលុយដែរ UC ទេបងប្អូនទាំងនេះហ្នឹងហើយគឺអាហ្នឹងដូចជាកាក់លក្ខណៈដូច logo វារូបអាវបងប្អូនទាំងនេះហ្នឹងខ្ញុំអត់ដឹងថាវាឈ្មោះអីគេទេប៉ុន្តែដើម្បីបានវាលុត្រាតែយើងមានតែ BP BP ហ្នឹងនេះកាក់នេះបងប្អូនទាំងនេះកាក់នេះបានអាហ្នឹងដើម្បីយកទៅទិញកាអាវពេលដែលទិញកាអាវបើក hub បានហើយយើងយកកាអាវហ្នឹងទៅលក់វិញប៉ុន្តែលុត្រាតែអញ្ចឹងឥឡូវយើងចូលទៅកន្លែងកាអាវរបស់យើងមកនេះជួរអាក្រោមនេះមកអូខេចូលមកបន្តមកទៀតនេះអាកន្លែងមួកនេះគឺយើងអាចលក់បានដែរបងប្អូនលក់ដើម្បីទិញអានេះតែនេះបងប្អូនតែនេះដើម្បីឲ្យបានច្រើនទៅដើម្បីទិញកាភ្លើងទិញអីចឹងដូចជាទិញ skin កាភ្លើងលុយលុយនេះក៏អាល្អល្អអញ្ចឹងហ្នឹងហើយគាត់ថាវាយើងធ្វើអញ្ចឹងមានអីពិបាកបងប្អូនគាត់ថាលេងអានេះវាឡើងទៅលះលេង game បាញ់គេឲ្យឈ្នះទៅអានឹងឡើងនេះអា BP ហ្នឹងបាទអា BP ហ្នឹងហើយប្រហែលជាអញ្ចឹងពួកអញអត់សុខស្គាល់ដែរហ្នឹងហើយគឺខ្ញុំដាក់បង្ហាញព្រោះហ្នឹងហើយគឺអស់វាឡើងឲ្យច្រើនរាប់ម៉ឺនរាប់សែនទៅពេលហ្នឹងហើយគឺយើងអាចទិញកាអាវដល់ពេលយើងទិញហើយគឺយើងអាចលក់វិញហ្នឹងហើយអូខេឥឡូវយើងធ្វើការលក់ដែលមួកនេះមួយចង់ដឹងថាវាបានប៉ុន្មានអញ្ចឹងអូខេនេះវាបាន3ព្រោះនេះប៉ុន្តែវាខ្លះវាបាន10វាបាន20វាខ្លះវាបាន30 40អញ្ចឹងប៉ុន្តែមួកវាថោកទេព្រោះនេះឥឡូវយើងជិះអូខេទៅហ្នឹងហើយគឺនេះវាឡើងដល់940បូរ140ឲ្យឃើញព្រោះនេះហ្នឹងហើយហើយឥឡូវខ្ញុំលក់ដែលខោមួយទៀតខោនឹងម្ដងយើងចូលលក់ខោហ្នឹងមកអានេះបាន4ព្រោះនេះខោនេះឥឡូវខ្ញុំជិះអូខេទៅបាទហ្នឹងហើយឃើញ944ឥឡូវខ្ញុំសុំលក់ខោនេះមួយទៀតអូខេបាន4ទៀតព្រោះនេះអញ្ចឹងតើអន្សមអញ្ចឹងព្រោះនេះហ្នឹងហើយគាត់ថារងចាំគាត់ថារបស់ខ្លះវាថ្លៃដែរព្រោះនេះហ្នឹងហើយប្រហែលនេះបើចង់បានអាកាក់ហ្នឹងគឺងាយទេហើយដើម្បីទទួលបាននៅ skin កាភ្លើងដូចជាកាអាវលុយលុយអញ្ចឹងខ្ញុំចង់បង្ហាញទីនេះកាអាវចិញ្ចែនេះខប់ខប់ហ្មងប្រហែលនេះកាភ្លើងនេះអីបាទកាភ្លើងហ្នឹងចំនួនតែ1500អញ្ចឹងយើងអាចទិញបានហើយសត skin នេះប្រហែលនេះហើយមួកនេះថោកដែរមួកដែរ Quanta ហ្នឹងហើយរៀងថោកដែរទេអូខេហ្នឹងហើយវីដេអូហ្នឹងដូចជាអត់មានអីច្រើនទេនេះកាអាវក៏ខប់ដែរប្រហែលនេះឥឡូវខ្ញុំសំបានដែល948ហើយអញ្ចឹងមិញគឺខ្ញុំទទួលបានគាត់ថា server មិញដោយសារតែមានអ្នកទេមកអញ្ចឹងអូខេសម្រាប់វីដេអូមួយនេះគឺដូចជាមានតែប៉ុណ្្នឹងសូមអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា